តែការស្នេហ៍គ្រាដំបូងរបស់ខ្ញុំវាបានកើតឡើងលើខ្ញុំខ្ញុំមានក្តីសុខខ្លាំងណាស់ទោះបីគ្រានោះនៅលុយស្រឡាញ់គេតែម្នាក់ឯងក៏ដោយក្តីស្រឡាញ់ក៏ចេះតែរីកធំទៅធំទៅរហូតដល់ថ្ងៃមួយដែលខ្ញុំសម្រេចចិត្តថាខ្ញុំនឹងសារភាពទៅកាន់នាងប៉ុន្តែអ្វីដែលធ្វើឲ្យភពលោករបស់ខ្ញុំខ្លាចទៅជាទីងឹតសូន្យគឺនៅពេលដែលនាងឆ្លើយតបមកខ្ញុំវិញថានាងគ្រាន់តែគិតខ្ញុំក្នុងនាមជាមិត្តតែប៉ុណ្ណោះហើយអំពើល្អនិងភាពសាសនារបស់នាងមកលើខ្ញុំកន្លងមកវាគ្រាន់តែជាការប៉ាន់ស្មានខុសរបស់ខ្ញុំតែប៉ុណ្ណោះ